កាលពីព្រេងនាយមានបុរសម្នាក់ដែលចិញ្ចឹមជីវិតដោយការដាំបន្លែលក់គាត់គឺជាមនុស្សមានបញ្ញាវាងវៃណាស់ទើបអ្នកផងនាំគ្នាហៅថាគាត់ទាលកៈបណ្ឌិតគេប្រើចបតែមួយគត់ដើម្បីរកស៊ីចិញ្ចឹមជីវិតអើរដូវដាំដុះបានកន្លងផុតទៅហើយអញមិនដឹងនៅធ្វើអីទេអញគិតយកចបនេះទៅលាក់ទុកហើយទៅបួសប្រហែលជាល្អជាងមើលទៅលុះដល់ពេលផុតរដូវដាំដុះគាត់ទាលកៈក៏យកចបនោះទៅលាក់ទុកហើយក៏ចេញសាងភ្នោះជាតាបោះទៅប៉ុន្តែឲ្យតែនឹកឃើញដល់ចបម្ដងគាត់ក៏សឹកហើយទៅយកចបនោះមកកាប់ដីដាំដំណាំលក់សាជាថ្មីម្ដងទៀតគិតទៅតើអញជាក្រហមនេះដើម្បីអ្វីទៅណោះអញគួរតែទៅបួសវិញហើយទើបល្អលុះពេលផុតរដូវដាំដំណាំក៏ចេញទៅបួសវិញដោយធ្វើដូច្នេះរហូតដល់ទៅ6ដងណែមើលណោបុរសនោះចេះតែបួសសឹកបួសរាប់នឹងភ្លេចនេះគេហៅថាបថុជនចឹងហើយបើ